ភិវឌ្ឍរបស់លោកអ្នក។ បាទ មុននឹងជូនព័ត៌មានពាក់ព័ន្ធទៅនឹងបញ្ហាចរាចរណ៍ឬអក្រិតកម្មផ្សេងផ្សេង សូមជូនដំណឹងខ្លីមួយបន្តិចសិន។ មិញគឺថាភ្នាក់ងាររាយការណ៍ព័ត៌មានមក បាទ ដឹងថាមានករណីលុតទឹកសម្លាប់ខ្លួនពីលើស្ពាន ប៉ុន្តែដឹងស្ពានណាទេ ហើយមិនដឹងថាជានារីឬជាបរិសទេ ហើយមិនដឹងថាមានរឿងអីទេ។ វគ្គទី4យើងនឹងជំរាបជូន ព្រោះឥឡូវនេះយើងកំពុងតែបញ្ជូនរូបភាពមក ចា ចង់ដឹងថាគាត់ពិបាកចិត្តរឿងអីបានជាទៅគិតខ្លីរឿងទៅលោតទឹកសម្លាប់ខ្លួន។ ពេលខ្លះទៅគេហៅនឹងគេហៅមនោចេតនាស្លាប់ មិនមែនស្លាប់ខ្លួនហ្នឹង គេហៅថាមនោចេតនាស្លាប់ គឺមនោចេតនាថាស្រឡាញ់អីមួយគឺងប់ងល់ ចា គេហៅងប់ងល់ហ្មង។ អញ្ចឹងបានន័យថា បើសិនជាខឹងឬក៏តូចចិត្តរឿងអីហ្នឹង ចូលចិត្តគិតខ្លី ការពិតទៅគិតខ្លីអញ្ចឹង មិនដឹងជាគាត់គិតថាវាត្រូវឬក៏ខុសហើយ ប៉ុន្តែបើទូទៅគឺខុសហ្មង ចា។ កាលណាគិតបញ្ចប់ជីវិតខ្លួនឯងដើម្បីបញ្ចប់បញ្ហា គឺជាមនុស្សល្ងងជាទីបំផុត ចា។ ហេតុអីបាននិយាយអញ្ចឹង? ព្រោះថាពេលខ្លះជីវិតយើងមានតម្លៃ ហើយពេលខ្លះទៅគឺយើងគេហៅតុកសិចមួយផ្លែតហ្នឹង បើសិនជាមានអ្នកដែលគាត់ទៅជួយចង្អុលបង្ហាញ ជួយលើកទឹកចិត្ត ឬក៏ជួយវែកញែកឲ្យគាត់ ប្រហែលជាអាចស្រោចស្រង់គាត់មកវិញបាន។ ប៉ុន្តែបើសិនជាបណ្ដោយឲ្យគាត់ ឧទាហរណ៍ថាអញ្ចេះ គាត់ឧទាហរណ៍ដូចរឿងមួយអញ្ចឹង ជិះម៉ូតូដប់ចុះភ្លាមលោតផ្លោត ធ្វើថាអ្នកណាទៅជួយគាត់តន់? អញ្ចឹងមនុស្សដែលកពេលពេលនោះកំពុងតែងប់ខ្លាំងមែនតើ ងល់ថាគាត់ត្រូវតែស្លាប់ អញ្ចឹងចុះភ្លាមលោតផ្លោត ជួយមានតនណា ចា។ ធម្មតាវាគ្នាចង់ស្លាប់ហើយ ចាំឲ្យគេមកជួយ តែនៅយូរគេទៅជួយបានរួចទៀតទេ អាហ្នឹងវារឿងរបស់គ្នា។ អញ្ចឹងយើងគួរតែកែប្រែអាទម្លាប់មួយហ្នឹង។ ពេលខ្លះទៅគ្មានអីដែលដោះស្រាយមិនចេញទេ គ្រាន់ថាវាយូរហើយនឹងឆាប់ ហើយធ្ងន់នឹងទូច មនុស្សណាក៏ដោយ ក៏មានបញ្ហាដែរ មានបញ្ហាដូចតែគ្នាហ្នឹង ចា។ គ្រាន់ថាគេចេះប្រើខួរក្បាល គេចេះគិត ចា ព្រោះថាយើងមាននិយាយរួមទៅ យើងមានការគិត យើងមានការរៀនសូត្រ ចា គឺវាច្រើនណាស់ណា។ ឥឡូវចង់បើកវងកញ្ចក់តិចដែរថា ឥឡូវបើសិនជាយើងមានបញ្ហាហើយ យើងសម្រេចចិត្តសម្លាប់ខ្លួនឬធ្វើអត្តឃាត អឺយើងគិតមើលថាតើមនុស្សគ្រប់រូបសិតតែជាអ្នកអត់មានបញ្ហាឬក៏អត់ទេ? ឥឡូវយើងសាកលបងវិចអង្គដារមើលថា តើបើសិនជាបុគ្គលណាអត់មានបញ្ហា អាហ្នឹងចាំយើងទៅសម្លាប់ខ្លួន ចាំយើងទៅលុតទឹក? នៅសម័យពពុទ្ធសិលាកើតតន់ទេ អឺមីងមីងមួយនោះគាត់មកមកមកសួរពពុទ្ធឲ្យជួយគាត់ផងណា គ្រួសាររបស់គាត់ស្លាប់អញ្ចេះស្លាប់អញ្ចេះអញ្ចឹងណា ហើយពពុទ្ធត្រង់វាពេញថា ឥឡូវបើសិនជាញោមឯងណា វិចអង្គដារទៅ បើសិនជានៅផ្ទះចិត្តញោមឯងនឹងអត់មានអ្នកស្លាប់ អត់មានអ្នកឈឺទេ ចាំខ្ញុំជួយញោមឯងឲ្យរួចផុតពីអារឿងស្លាប់ហ្នឹងហ្មង។ ហើយគាត់ទៅដើរសួរទៅ មានអ្នកស្លាប់ មានអ្នកឈឺដែរ អញ្ចឹងគាត់ថា អូ អាហ្នឹងរឿងធម្មតា ធម្មជាតិ។ អញ្ចឹងគឺថាវារឿងធម្មជាតិមួយ ប៉ុន្តែអារឿងខ្លះមួយទៀតដែលយើងអាចត្រូវការពេលវេលា ត្រូវការកម្លាំងចិត្តដោះស្រាយបាន យើងរស់គឺយើងមានសង្ឃឹមនៅក្នុងការដោះស្រាយ។ ហើយចូលរឿងយើងវិញម្ដង ឥឡូវយើងចាំទុករឿងនេះនៅវគ្គទី4 តែសូមជំរាបជូននៅរឿងករណីមួយនេះ គឺជាករណីដែលបង្ក្រាបបានជនទុច្ចរិតជនជាតិថៃ ដែលលួចទិន្នន័យរបស់ក្រសួងប្រៃសណីនិងទូរគមនាគមន៍ ធ្វើឲ្យបាត់បង់ចំណូលរាជរដ្ឋាភិបាល ដោយមានការចង្អុលបង្ហាញពីឯកឧត្តមសុខុន រដ្ឋមន្ត្រីក្រសួងប្រៃសណីនិងទូរគមនាគមន៍ ក្រោមការដឹកនាំដោយផ្ទាល់ពីឯកឧត្តមជេមហ្វង្វ៉ា អគ្គនាយកនាយកដ្ឋានអធិការកិច្ច សហការជាមួយនឹងលោកវរៈសេនីយ៍ឯកពូដាវី ចា ប្រធានមន្ទីរព័ត៌មានសន្តិសុខកងរាជអាវុធហត្ថរាជធានីភ្នំពេញ លោកហៀងសុភ័ក្រ ព្រះរាជអាជ្ញារងអមសាលាដំបងរាជធានីភ្នំពេញ និងកងរាជអាវុធហត្ថខណ្ឌចំការមន គឺបានចុះទៅបង្ក្រាបជនទុច្ចរិតជាជនជាតិថៃម្នាក់ ពីបទល្មើសប្រើប្រាស់ប្រព័ន្ធទូរស័ព្ទក្រៅប្រទេស សម្រាប់លួចទិន្នន័យរបស់ក្រសួងប្រៃសណីនិងទូរគមនាគមន៍ ដែលធ្វើឲ្យមានការបាត់បង់ចំណូលចូលរាជរដ្ឋាភិបាលដ៏ច្រើនសន្ធឹកសន្ធាប់។ យុទ្ធនាការនេះគឺធ្វើឡើងកាលពីវេលាម៉ោង3:20នាទីរសៀល ថ្ងៃទី4កក្កដា នៅផ្ទះជួលលេខ 79C ផ្លូវលេខ173 ភូមិ6 ក្រុម44 សង្កាត់ទួលស្វាយព្រៃទី1 ខណ្ឌចំការមន។ យោងតាមប្រសាសន៍របស់ឯកឧត្តមជេមសង្វា អគ្គនាយកនាយកអធិការកិច្ច ចា អគ្គនាយក នៃអគ្គនាយកដ្ឋាន ចា នៃអគ្គនាយកដ្ឋានអធិការកិច្ច បានថ្លែងឲ្យដឹងថា បន្ទាប់ពីក្រសួងប្រៃសណីនិងទូរគមនាគមន៍ស្រាវជ្រាវរកឃើញ គឺមានការបាត់បង់ទិន្នន័យរបស់ទូរស័ព្ទក្រៅប្រទេសនឹងជារៀងរាល់ថ្ងៃ ទៅធ្វើការស្រាវជ្រាវដឹងថា មានជនទុច្ចរិតម្នាក់បានលួចចូលមកសំងំបើកច្រកអន្តរជាតិ តាមរយៈប្រព័ន្ធទូរស័ព្ទប្រើប្រាស់ ស៊ីមរបស់ប្រទេសកម្ពុជាឯកឧត្តមអគ្គនាយកដ្ឋានអធិការកិច្ចបានឲ្យដឹងថាការបើកយុទ្ធនាការចុះបង្ក្រាបជនទុច្ចរិតឆ្លងដែនមកពីប្រទេសថៃចូលមកប្រទេសកម្ពុជាលួចបើកច្រកអន្តរជាតិតាមរយៈបំលែងសំឡេងយកស៊ីមទូរស័ព្ទក្នុងប្រទេសដាក់ចូលទៅក្នុងឧបករណ៍បំលែងទៅជាលេខទូរស័ព្ទក្រៅប្រទេសដោយមិនមានបង់ពន្ធចូលរដ្ឋនោះទេ បាទ ចាសម្រាប់នៅក្នុងប្រទេសកម្ពុជាយើងគឺមានលេខទូរស័ព្ទក្រៅប្រទេសនឹងចំនួន3ចាគឺ001 007និង009ដែលឡែកជនទុច្ចរិតបានយកហ្វ៊ីមទូរស័ព្ទទៅបំលែងបើកច្រកអន្តរជាតិដោយអត់មានបង់ពន្ធចរន្តនិងមានតម្លៃថោកធ្វើឲ្យអតិថិជនហើយចូលទៅក្នុងប្រព័ន្ធនោះទើបធ្វើឲ្យបាត់បង់ចំណូលរដ្ឋយ៉ាងច្រើនសន្ធឹកសន្ធាប់ណាស់ក្នុងមួយខែមួយខែ បាទ ចាជនទុច្ចរិតដែលចូលមកសំងំក្នុងប្រទេសកម្ពុជាបើកច្រករវាងខុសច្បាប់នេះមានឈ្មោះថាយុទ្ធភិតចាភេទប្រុសអាយុនឹង38ឆ្នាំជនជាតិថៃរស់នៅទីក្រុងបាងកកប្រទេសថៃបានចូលមកជួលផ្ទះស្នាក់នៅក្នុងប្រទេសកម្ពុជាដោយលួចបើកច្រករវាងអត់មានបង់ពន្ធចូលរដ្ឋទេធ្វើឲ្យបាត់បង់ចំណូលរដ្ឋការចូលបង្ក្រាបនេះឃើញមានឧបករណ៍ចាយើងឃើញមានឧបករណ៍គឺ22 E1 ដែលក្នុងមួយ E1 ស្មើនឹង1600នាក់ចាគឺមានន័យថាក្នុងពេលតែមួយអាចនិយាយទូរស័ព្ទបានដល់ទៅ1600នាក់ហេតុនេះហើយទើបធ្វើចាឲ្យបាត់បង់ចំណូលរដ្ឋច្រើនសន្ធឹកសន្ធាប់បែបនេះបន្ទាប់ពីធ្វើការឆែកឆេររួចហើយជនទុច្ចរិតត្រូវសមត្ថកិច្ចវាយខ្នោះបញ្ជូនទៅកាន់កងរាជអាវុធហត្ថរាជធានីភ្នំពេញរួមជាមួយនឹងវត្ថុតាងដើម្បីកសាងសំណុំរឿងបញ្ជូនទៅសាលាដំបងរាជធានីភ្នំពេញចាត់ការទៅតាមផ្លូវច្បាប់ បាទសូមចប់មកខ្ញុំបើកមើលបទល្មើសនឹងអត់ទាន់ឃើញទេក្នុងក្រមព្រហ្មទណ្ឌមិនមានន័យថាអត់ទាន់មានទេខ្ញុំបើកមិនទាន់ឃើញហើយឥឡូវនេះគឺថាក្រសួងប្រៃសណីទូរគមនាគមន៍លោកកំពុងតែរៀបចំច្បាប់មួយនោះពាក់ព័ន្ធទៅនឹងការគ្រប់គ្រងបណ្ដាញអ៊ីនធឺណិតបណ្ដាញទូរគមនាគមន៍ទាំងអស់ហ្នឹងអញ្ចឹងបទល្មើសផ្សេងៗអាចនឹងចែងនៅក្នុងច្បាប់នោះលម្អិតតទៅទៀតបាទអញ្ចឹង ការពិតយើងចង់ជម្រាបជូនឲ្យបានច្រើនជាងនេះតែដោយសារតែការពិតទៅប្រព័ន្ធ E1 នេះគឺអ្នកផ្នែកដែលជំនាញ IT ចាប៉ុន្តែបច្ចេកទេសខាង IT ហើយនឹងខាងទូរគមនាគមន៍យើងបានគាត់ដឹងថាប្រព័ន្ធហ្នឹងគេប្រើដោយរបៀបម៉េចចាព្រោះថាយើងគិតមើលថាមួយ E1 ហ្នឹងគឺស្មើនឹងនិយាយព្រមគ្នាណាបានមនុស្សចំនួន1600នាក់ហើយព្រោះថាដល់ទៅ22 E1 គឺវា22គ្រឿងជាងព្រោះថានិយាយបានប្រមាណប៉ុណ្ណា ចានឹងទុកជូនអ្នកបច្ចេកទេសលោកវិភាគតទៅទៀតប៉ុន្តែនេះគឺជាការខុសច្បាប់ដែលត្រូវតែអនុវត្តឲ្យផ្ដន្ទាទោសហើយដើម្បីបង្កើនចំណូលថវិកាជូនរដ្ឋរបស់យើងបន្តទៅទៀតហើយចូលរឿងមួយទៀតពាក់ព័ន្ធទៅនឹងករណីវាយវិញម្ដងគឺថាមានជនមួយរូបហ្នឹងថាជាហៅថាជនសរសៃប្រសាទចូលទៅវាយប្រជាប្រដ្ឋដល់ក្នុងផ្ទះម្ដាយនិងកូនរបួសបាទចាំមើលរឿងនេះយ៉ាងម៉េចហើយមានសតិមិនគ្រប់គ្រាន់ដោយការលើកឡើងដែរឬអត់ទេបាទបរិសម្នាក់ត្រូវក្រុមគ្រួសារអះអាងថាមានជំងឺសរសៃប្រសាទដោយមានសម្បត្តិពេទ្យបញ្ជាក់ប៉ុន្តែណាតែងតែបង្ករបួសស្នាមដល់គ្រួសារមួយនៅផ្ទះជិតគ្នានោះជាច្រើនលើកច្រើនសារមកហើយហើយការនេះគឺថាបានកើតឡើងនៅវេលាម៉ោង9យប់ថ្ងៃទី4កក្កដានៅចំណុចផ្ទះលេខ634ផ្លូវលេខ371 371អាផ្លូវគេពងឲ្យឈូឆាយនេះ ចាចាចា371ណា ពីពេទ្យបញ្ញស័ករហូតដល់ស្ពានដែកស្ទឹងទៅទៅស្ទឹងមានជ័យហើយទៅជើងឯកណាបាទផ្លូវហ្នឹងគឺថាកំពុងតែឈូសឆាយហើយបាទភូមិថ្នោតជ្រុំសង្កាត់បឹងទំពុនខណ្ឌមានជ័យប្រភពព័ត៌មានពីស្ត្រីរងគ្រោះឈ្មោះញៀនសុជាតាអាយុ50ឆ្នាំមុខរបរណាគេហៅថាលក់ចាហួយលក់ចាហួយនៅលក់ចាហួយឬលក់ចាប់ហួយបើសរសេរថាលក់ចាហួយមិនចាហួយដែរជួនកាលលក់អាផ្អែមចាហួយបាទនៅផ្ទះកើតហេតុខាងលើបានឲ្យដឹងថាជាជនបង្កនោះឈ្មោះថាបាទឈ្មោះថាតែហ្មងណាមិនឈ្មោះថាអីទេថាឈ្មោះអីឈ្មោះថាបាទពេលប្រុសអាយុ27ឆ្នាំស្នាក់នៅផ្ទះជិតគ្នាអូជិតក្របងភូមិផងតែមួយបាទកន្លងមកតែងតែចូលទៅបង្ករបួសស្នាមដល់ក្រុមគ្រួសាររបស់គាត់ដល់ក្នុងផ្ទះតែម្ដងក៏ប៉ុន្តែការខាត់ខ្លួនមិនបានទើបតែយប់កើតហេតុនេះគណៈកំពុងតែអង្គុយមើលទូរទស្សន៍ស្រាប់តែជនបង្កនឹងបានចូលទៅកាប់មួយកំបិតអូយកាប់មួយកំបិតបាទបីក្បាលដេកអស់3ធ្នេនិងកាប់កូនប្រុសរបស់គាត់ឈ្មោះពេជ្រភេទប្រុសអាយុ23ឆ្នាំរងរបួសរយះថ្ងាសនិងកញ្ចឹងករួចជនបង្ករត់គេចខ្លួនត្រូវក្រុមគ្រួសាររបស់គាត់ខាត់ខ្លួនបានប្រគល់ឲ្យនគរបាលរដ្ឋបាលប៉ុស្តិ៍បឹងទំពុនបាទហើយក្រោយពេលកើតហេតុស្ត្រីរងគ្រោះបានទៅដេមុខរបួសនៅគ្លីនិកឯកជនជិតកន្លែងកើតហេតុចំណែកឲ្យជនបង្កបញ្ជូនទៅប៉ុស្តិ៍រដ្ឋបាលបឹងទំពុនហើយ ក៏ប៉ុន្តែសមត្ថកិច្ចពិបាកនៅក្នុងការចាត់ការតាមច្បាប់ដោយសារជនបង្កត្រូវបានក្រុមគ្រួសារអះអាងថាមានជំងឺសរសៃប្រសាទ ចាមើល ថែម គាត់ ទាំង ចា មានលិខិតបញ្ជាក់ពីគ្រូពេទ្យផង គាត់អង្គុយចាក់ថ្មិញធ្វើដោយអត់មានជពាក់អ្នកណាមករីអីចឹងណាបរោះដែលអង្គុយចាក់ថ្មិញមុន គឺ នេះ មិនមែនប្រុសទេ ចានេះ ប្រភេទទី3មើលទៅ អត់ទេគាត់ប្រុសតាចា ដឹង គាត់ទុកហ្វាក់វែងចឹងណាលាបម្សៅអីចឹង មុខដូចតំណងដែរ មែនទេមិនមែនគាត់ហ្នឹងទេ អើមិនមែនគាត់ហ្នឹងទេ ចាមួយទៀតនេះ អូនេះ ជន រងគ្រោះជនរងគ្រោះអូច្រឡំ ចា ច្រឡំ ហើយបើតាមឲ្យដឹងពីគ្រូហ្វារងគ្រោះហ្នឹងគាត់ថាក៏ពិតទៅបើហ្វិនជាប្រហ្វៃប្រហ្វាតហេតុអីបានជាមកវាយទៅគ្រូហ្វាគាត់រហូតចឹងវានេះនេះជនល្មើសនេះចា អូ គឺហេតុ នេះជនល្មើស អីបានជាមកវាយទៅគ្រូហ្វាគាត់វាវាគេហៅថាឡើងគាត់ចំណាំបានហ្នឹងគឺអឺវាច្រំដែរច្រំដែរឲ្យតែមានរឿងអីគេមកតែមកតាវាយទៅគ្រូហ្វាគាត់ គួយចាក់ថ្មី ដល់អញ្ចឹងគាត់ថាបើ ទុំ ហ្វិនជា ហើយ វិកលចរិតមែនគាត់ហ្នឹងទៅវាយគេវាយឯងចាំមិនចាំបាច់ទៅមកគាត់អញ្ចឹ អត់ទេតាមពិតអ្នកវិកលចរិតខ្លះចំណាំមុខហ្មង ងអញ្ចឹងអូ អូតែមនុស្សហ្នឹងគឺទៅតាមរករឿងតែមនុស្សហ្នឹងហ្មងបើណាជាទូទៅអ្នកវិកលចរិតដែរមករករឿងខ្ញុំបាទប្រភពព័ត៌មានខ្ញុំបញ្ចប់តិចសិនប្រភពព័ត៌មានបានដឹងថាកន្លងមកគ្រួសារទាំងពីរខាងលើហ្នឹងបានមានទំនាស់គ្នាទើបជនបង្កតែងតែចូលទៅបង្ករឿងនៅក្នុងផ្ទះខាងលើនេះជាញឹកញាប់ ប៉ុន្តែមិនដែលខាត់ខ្លួនជនបង្កបានទេទើបតែលើកនេះខាត់ខ្លួនជនបង្កនៅកន្លែងកើតហេតុហើយពិបាកនៅក្នុងការដោះស្រាយទៀតបាទ ចា អារឿងហ្នឹងខ្ញុំក៏អត់ដឹងអារឿងទំនាស់ឬមិនទំនាស់ប៉ុន្តែបើសិនជាជនបង្កហ្នឹងជាជនដែលមានសតិមិនគ្រប់គ្រាន់វិកលចរិតមែនអាហ្នឹងគឺគោលការណ៍ច្បាប់ព្រហ្មទណ្ឌគេហៅថាអាចទទួលគេហៅថាបានការរួចផុតពីការទទួលខុសត្រូវព្រហ្មទណ្ឌមានន័យថាយើងឬក៏ច្បាប់ហ្នឹងមិនអាចផ្ដន្ទាទោសអ្នកដែលមានសតិមិនគ្រប់គ្រាន់ ចា៎ ឬក៏ឆ្កួតលីលាកើតទេពីព្រោះ ចា៎ គ្នាអត់ដឹងអី ចា ការផ្ដន្ទាទោសបុគ្គលណាមួយប្រព្រឹត្តបទល្មើសគឺក្នុងបំណងកែប្រែអត្តចរិតបុគ្គលនោះកុំឲ្យប្រព្រឹត្តបន្តទៅទៀតនៅ ចា៎ អំពើដែលសង្គមមិនទទួលស្គាល់បែបហ្នឹងហើយចុះបើគ្នាឆ្កួតបើគ្នាខូចសតិថាតើ ចា ទៅផ្ដន្ទាទោសដើម្បីកែមិនកើត ចា៎ វាអញ្ចឹងណា ចា៎ ប៉ុន្តែត្រូវតែមានគេហៅថាគណៈកម្មការធ្វើកោសលវិច័យគេថាធ្វើកោសលវិច័យណាវិភាគថាតើពិតជាណាខូចសតិឬក៏ឆ្កួតមែនដែរឬក៏អត់ទេអាហ្នឹងអញ្ចឹងណាប៉ុន្តែបើទោះបីជារួចផុតពីការទទួលខុសត្រូវព្រមមិនទាន់មិនជាប់គុកមិនជាប់ច្បាប់ក៏ដោយការទទួលខុសត្រូវសំណងរដ្ឋប្បវេណីមានន័យថាជួសជុលណាការព្យាបាលឲ្យគេសំណងជំងឺចិត្តឲ្យគេខូចពេលវេលាខាតពេលវេលាធ្វើការរបស់គេ ចា៎ អ្នកអាណាព្យាបាលនៅទទួលខុសត្រូវដដែល ចានិយាយទៅ បាទ ធ្ងន់លើអាណាព្យាបាល អញ្ចឹងអាហ្នឹងត្រូវចឹងហ្មង ចា បាទ ឥឡូវយើងងាកចេញពីរឿងនេះសូមបន្តទៅរឿងមួយ រឿង ទៀតដែលជា មួយទៀតបាទ ករណីលួចកាច់កម៉ូតូចាកាច់កម៉ូតូហ្នឹងមួយគ្រឿងហ្នឹងគឺអត់បានសម្រេចហើយបែរទៅគេថាកុំឲ្យហ្វយដៃទៅកាច់អាមួយគ្រឿងទៀត កាច់ ហ្នឹង មួយគ្រឿងទៀតទៅ ចាកាច់មួយគ្រឿងបានហើយតែអត់ឆេះទៅកុំឲ្យហ្វយដៃទៅកាច់មួយគ្រឿងទៀតត្រូវម្ចាស់គេតន់ បាទ ចាជនសង្ស័យកំពុងតែធ្វើសកម្មភាពលួចកាច់កម៉ូតូមិនទាន់បានសម្រេចផងស្រាប់តែម្ចាស់ម៉ូតូនឹងចេញមកតន់នឹងគាត់ស្រែកផ្អើលឆាឡោរត់ដេញតាមក្របួចបានភ្លាមភ្លាមៗប្រគល់ឲ្យនគរបាលប៉ុស្តិ៍រដ្ឋបាលបឹងទំពុនយកទៅហ្វាក់សួរបញ្ជូនទៅអធិការដ្ឋានខណ្ឌមានជ័យហេតុការណ៍នេះបានកាត់ឡើងនៅម៉ោង12ថ្ងៃត្រង់ថ្ងៃទី4កក្កដានៅមុខផ្ទះលេខ919អព្យាស្រ័យ919ចាតាមផ្លូវលេខ 21BT ក្រុម3ភូមិហ្វិនហ្វាំកហ្វាល់1សង្កាត់បឹងទំពុនខណ្ឌមានជ័យប្រភពព័ត៌មានពីជនរងគ្រោះជាម្ចាស់ម៉ូតូនឹងប្រាប់នគរបាលប៉ុស្តិ៍បឹងទំពុនឲ្យដឹងថាមុនពេលដែលកើតហេតុនឹងគាត់បានទុកម៉ូតូមួយគ្រឿងម៉ាក Step ពណ៌សពាក់ស្លាកលេខ 1AE 7875នៅមុខផ្ទះរបស់គាត់ហើយចូលទៅហូបបាយនៅក្នុងផ្ទះរួចដើរចេញមកវិញស្រាប់តែឃើញជនសង្ស័យនឹងធ្វើសកម្មភាពកាច់កម៉ូតូធ្វើឲ្យម្ចាស់ម៉ូតូស្រែកផ្អើលឆោឡោនិងរត់ដេញតាមចាប់បានជនសង្ស័យប្រមាណជា100ម៉ែត្រទើបខាត់បានចាប់បានប្រគល់ឲ្យសមត្ថកិច្ចយកទៅហ្វាក់សួរនៅប៉ុស្តិ៍រដ្ឋបាលបឹងទំពុនហើយជនសង្ស័យនឹងមានឈ្មោះថាចាប៉ាន់រដ្ឋាភេទប្រុសអាយុនឹង21ឆ្នាំមករបរគឺអត់ពិតប្រាកដទេស្នាក់នៅព្រៃទប់ចានៅខាងភូមិព្រៃទប់ណាឃុំព្រៃទប់ស្រុកកំពង់ត្រាចខេត្តកំពតហើយជនសង្ស័យឥឡូវនេះគឺនគរបាលបឹងទំពុនធ្វើការហ្វាក់សួរនិងក៏សាងសំណុំរឿងបញ្ជូនទៅអធិការដ្ឋានខណ្ឌមានជ័យហើយចាហើយមួយរឿងទៀតនេះគឺចូលដល់ហើយអារឿងកាច់កុំឲ្យហ្វយដៃ អូ ចាម៉ូតូពីរគ្រឿងចតនៅភោជនីយដ្ឋាន Public House ដែលស្ថិតនៅតាមបណ្ដោយផ្លូវហ្វូងហ្វូហ្វ្រុនផ្លូវលេខ7ក្នុងសង្កាត់ចតុមុខខណ្ឌដូនពេញត្រូវជនសង្ស័យម្នាក់ នាក់ធ្វើសកម្មភាពកាច់កអត់បានសម្រេចទេខាត់ខ្លួនបានប្រគល់ឲ្យសមត្ថកិច្ចកាលពីម៉ោង12ថ្ងៃត្រង់ថ្ងៃទី4កក្កដាហើយប្រភពព័ត៌មានពីជនរងគ្រោះជាម្ចាស់ម៉ូតូគប់ជ្រុងបានឲ្យដឹងថាហេតុតែគាត់ដល់ថ្ងៃត្រូវហ្វយចាមុននេះមួយថ្ងៃត្រូវជនសង្ស័យនឹងឆក់យកខ្សែកបាត់អស់មួយខ្សែមិនទាន់បាត់ភ័យផងចាស្រាប់តែស្អែកឡើងហ្នឹងគឺជនសង្ស័យលួចកាច់កម៉ូតូបំរុងជិះចេញទៅបាត់ទៀតសំណាងល្អចេះចេញមកតាន់កុំអីគឺដើរត្រឡប់ទៅផ្ទះវិញទៅហើយចាហើយស្ត្រីរងគ្រោះគាត់ឈ្មោះថាយ៉នសុកនៅអាយុនៅ23ឆ្នាំជាបុគ្គលិកនៅភោជនីយដ្ឋានខាងលើដែលស្នាក់នៅសង្កាត់ព្រៃភ្នៅខណ្ឌសែនសុកគាត់បានបន្តទៀតថាមុនពេលដែលកើតហេតុជនសង្ស័យណាបានធ្វើសកម្មភាពលួចកាច់កម៉ូតូ C125 ទេដែលស៊េរី2008ពណ៌ខ្មៅពាក្យស្លាកលេខភ្នំពេញ 1AL 7115ជាម៉ូតូរបស់មេចុងភៅចារួចហើយនឹងធាក់វាអត់ឆេះចាជនសង្ស័យនឹងក៏បានទៅកាច់កម៉ូតូមួយគ្រឿងទៀតជារបស់គាត់ម៉ាកគប់ជ្រុង5ប៉ូតូបិចដែលពាក់ស្លាកលេខកំពត 1D 6984បំរុងជិះចេញទៅស្រាប់តែម្ចាស់ម៉ូតូចេញមកតនឹងស្រែកផ្អើលឆាឡោធ្វើឲ្យជនសង្ស័យរត់គេចខ្លួនម្ចាស់ម៉ូតូនិងបុគ្គលិកក្នុងហាងនឹងក៏នាំគ្នារត់ដេញចាប់បានប្រគល់ឲ្យសមត្ថកិច្ចហើយជនសង្ស័យនឹងមានឈ្មោះថាថូចន្ទថាភេទប្រុសអាយុនៅ22ឆ្នាំរបស់អត់ពិតប្រកបស្នាក់នៅសង្កាត់ផ្សារថ្មីទី2ខណ្ឌដូនពេញស្រុកកំណើតវិញគឺនៅឯភូមិអណ្ដើកឃុំអណ្ដើកស្រុកស្វាយរៀងចាហើយគាត់បានសារភាពថាមុនពេលដែលកើតហេតុចាសម្ដីរបស់គាត់ណា បាទ គាត់ថាគាត់បានលួចកាច់កម៉ូតូ C125 បានហើយប៉ុន្តែវិធីអត់ឆេះចាមិនដឹងជាមូលហេតុអីទេម៉ូតូហ្នឹងចាក៏បានបណ្ដើម៉ូតូនោះយកមកទុកវិញណែចាប៉ុន្តែកុំឲ្យសយពេកចាក៏បានកាច់កម៉ូតូអាគប់ជ្រុងមួយគ្រឿងទៀតដែលចតនៅជិតគ្នារួចហើយហ្នឹងក៏បំរុងនឹងជិះចេញទៅស្រាប់តែម្ចាស់គេតន់តែម្ដងចាហើយជនសង្ស័យសមត្ថកិច្ចយកចាខត់ខ្លួនយកទៅសាកសួរនៅប៉ុស្តិ៍រដ្ឋបាលចតុមុខដើម្បីកសាងសំណុំរឿងបញ្ជូនទៅអធិការដ្ឋានខណ្ឌដូនពេញហើយចា បាទប្រហែលជាមុននឹងប្រតិបត្តិការហ្នឹងអត់ធ្វើគេហៅថារៀបចំកពឹសការបានត្រឹមត្រូវអញ្ចឹងទៅប៉ះមួយធាក់អត់ចេះប៉ះមួយទៀតទៀតគេចាប់បានបតោយបាទហ្នឹងបើនិយាយតាមធម៌វិញគេហៅថាអត្តនីទានៈវេរមណីសិក្ខាបទាំងសមាទយាមិមានន័យថាការលួចទ្រព្យសម្បត្តិរបស់អ្នកដទៃដោយគេមិនបានឲ្យដោយកាយមិនបានឲ្យដោយវាចាណាអញ្ចឹងមិនចាំបាច់តែលាក់កំបាំងគេម្ចាស់គេមិនឃើញបានយើងហៅថាលួចទេឃើញមុខក៏ដោយតែយករបស់គេគេមិនបានឲ្យដោយកាយដោយវាចាទេអានោះលួចត្មងតែលួចនេះមាត្រា356អាចជាប់ពន្ធនាគារពី6ខែទៅដល់ណា3ឆ្នាំហើយពិន័យជាប្រាក់ពី1លានរៀលរហូតដល់6លានរៀលឯណោះកញ្ញាសិលាអាហ្នឹងមិនលេងសើចទេអាហ្នឹងអត់ទេនៅពន្ធនាគារព្រៃសរហ្នឹងនៅតែទលាយដដែលអញ្ចឹងយើងកុំប្រហែលឲ្យសោះហេអាហ្នឹងស្អាតអូម្ចាស់ម៉ូតូស្មាជនអ្នកប្រព្រឹត្តបទល្មើសហ្នឹងណាស្អាតបាទអារឿងស្អាតរឿងរបស់គេទេរឿងយើងស្អាតក៏រឿងរបស់យើងដែរឥឡូវចូលមករឿងទៀតសិនបើរឿងទៀតហ្នឹងគេថាអញ្ចឹងគេថារវល់តែស្វឹងមើលអត់ឃើញម៉ូតូមួយគ្រឿងទៀតសញ្ញោបាត់ឆ្វេងរួចជិះទៅបុកពីក្រោយរងរបួសស្រាល3នាក់ទៀតណាខ្ញុំចូលចិត្តអាទៅបុកគេរបួសមិនចឹងបាទយុវជន2នាក់ហ្នឹងស្វឹងស្រាលជិះម៉ូតូ C125 ពណ៌ខ្មៅពាក់ស្លាកលេខភ្នំពេញ 2BM បាទ 2BM 1157បាទមើលអត់មានឃើញគេហៅថាម៉ូតូជិះខាងមុខមួយគ្រឿងទៀតណាពាក់ស្លាកលេខ125ស៊េរី2013ពណ៌ខ្មៅពាក់ស្លាកលេខភ្នំពេញណា 1B 1BM 1BM ណាត្រូវហើយបាទ 1BM 64បាទ57បាទកំពុងតែសញ្ញោបត់ឆ្វេងបាទម៉ូតូខាងមុខហ្នឹងហេ1157ហេអាហ្នឹងម៉ូតូបុកម៉ូតូបុកគេបាទម៉ូតូបុកគេម៉ូតូដែលរងរបួសនោះហេម៉ូតូដែលគេបុកអាបត់ឆ្វេងរងគឺថា 1BT 64 77 78បាទរួចម៉ូតូហ្នឹងកំពុងសញ្ញោបត់ឆ្វេងហើយជិះទៅបុកបណ្ដាលឲ្យដួលរបួសស្រាល3នាក់បាទមុននោះដួលគេដួលនោះ6478 1 BT នោះគ្នានោះឃើញពងសញ្ញោនោះប៉ោះតាជាក់ស្ដែងហ្មងបកាច់អត់បាន ចាចា បាទគ្រោះថ្នាក់នេះគឺថាកើតឡើងនៅវេលាម៉ោង3រសៀលថ្ងៃទី4កក្កដានៅចំណុចផ្លូវលេខ528កែង313សង្កាត់បឹងកក់ទី1ខណ្ឌទួលគោកបាទទួលគោកទេណាអាហ្នឹងខ្ញុំស្គាល់ច្បាស់ប្រភពព័ត៌មានបាទដឹងថាម៉ូតូទាំងពីរគ្រឿងហ្នឹងបើកបរតាមផ្លូវ528ពីលិចទៅកើតក្នុងទិសដៅស្របគ្នាហើយគណៈមកដល់ចំណុចផ្លូវកែងម៉ូតូ C125 ស៊េរី2013ជិះម្នាក់ឯងសញ្ញោបត់ឆ្វេងស្រាប់តែម៉ូតូ C125 បើកបរទាំងជាតិស្រវឹងមើលអត់ឃើញម៉ូតូខាងមុខសញ្ញោបត់ឆ្វេងបានជិះទៅបុកពីក្រោយបណ្ដាលឲ្យណាដួលរងរបួសស្រាល3នាក់ និងម៉ូតូហ្នឹងមិនជាខូចខាតធ្ងន់ធ្ងរប្រហែលទេបាទណាអត់ខូចខាតធ្ងន់ធ្ងរប្រហែលហើយប៉ុន្តែក្រោយពេលកើតហេតុអ្នកបើកបរម៉ូតូបង្កដែលមានជាតិស្រវឹងនោះមិនបាននិយាយរកអ្នកណាម្នាក់ទេខ្លាចគេធំក្លិនស្រាឆ្លាតផងបាទហើយសុកចិត្តដើរទៅអង្គុយសំកុកនៅមុខផ្ទះអ្នកលក់ចាប់ហួយនេះបានចាប់ហួយត្រូវរបស់គេនៅចិត្តផ្ទះនៅចិត្តនោះវិញរងចាំសាច់ញាតិមកជួយធ្វើអន្តរាគមន៍អូក៏បាវាស់វែងបាទហើយហ្នឹងហើយក្រោយពេលកើតហេតុដោយសារតែខាងម៉ូតូរងគ្រោះត្រូវគេបុកពីក្រោយហើយម៉ូតូបង្កបែរជាមិនព្រមធ្វើការចរចារាប់ម៉ោងហើយនោះនៅទោះបីជានរណាម្នាក់ដើរទៅនិយាយសួរនាំកមិនតបដែរនោះទើបធ្វើឲ្យម្ចាស់ម៉ូតូរងគ្រោះនឹងខំប្រឹងចំណាយពេលរងចាំយូរហើយនៅតែមិនព្រមធ្វើការដោះស្រាយទៀតសម្រាប់ចិត្តឲ្យសមត្ថកិច្ចធ្វើការវាស់វែងណាយកទៅដោះស្រាយនៅអធិការខណ្ឌទួលគោក ចា បាទនេះជាគោលការណ៍កាលណាយើងគ្រោះថ្នាក់ចរាចរណ៍តិចតួចស្រាលភាគីទាំងពីរហ្នឹងគេមានសិទ្ធិនៅក្នុងការចរចាគ្នាដោះស្រាយបញ្ចប់រឿងហើយអញ្ចឹងសមត្ថកិច្ចលោកអត់ទាន់ហ៊ានលូកដៃលូកជើងនេះតែគេអត់ព្រមឲ្យគឺអត់ប៉ុន្តែបើសិនជាធ្ងន់ធ្ងរអាហ្នឹងអត់ទេសមត្ថកិច្ចមានសិទ្ធិកសាងសំណុំរឿងបញ្ជូនតទៅទៀតបាទអញ្ចឹងហើយបានជាសមត្ថកិច្ចលោកទឹមវាស់វែងដោយមានការស្នើពីខាងជនរងគ្រោះដែលកំពុងនៅសញ្ញោភ្លឹបផ្លែភ្លឹបនេះបាទហើយអញ្ចឹងការបត់ឆ្វេងគឺថាអឺយើងយើងយើងសញ្ញោ20ម៉ែត្រមុនការបត់ហើយមុននឹងការសម្រេចចិត្តថាកន្លែងណាបត់គឺគេគិតតាំងពី50ម៉ែត្រមុនអានេះច្បាប់ទេខ្ញុំមិនមែននិយាយខ្លួនឯងណាបាទហើយយើងអ្នកបើកពីក្រោយហ្នឹងក៏ត្រូវមើលថាមើលសញ្ញោរបស់គេជារឿយរឿយផងថាគេសញ្ញោប្រុងប្រៀបជើងការផងព្រោះអ្នកដែលសញ្ញោពីមុខហ្នឹងក៏អញ្ចឹងដែរពេលខ្លះគាត់បើកនៅខាងស្ដាំដៃនេះនៅអាគេហៅនៅចិត្តអាចើមផ្លូវនេះគាត់ចេះសញ្ញោហ្នឹងដល់បត់គាត់បត់វើទៅគាត់សញ្ញោ20ម៉ែត្រដែរប៉ុន្តែគាត់នៅខាងចិត្តជាគេហៅចិត្តចិញ្ចើមផ្លូវនោះគាត់អត់សៀសៀមកទ្រូងផ្លូវកណ្ដាលទៅទេអូអញ្ចឹងទៅវាពិបាកអាគ្នានៅពីក្រោយដែរមិនដឹងទៅខាងណាមកខាងណីរួចទៅដល់បត់គាត់បត់វើពងប្រោយប៉ុន្តែមិននិយាយរឿងហ្នឹងណានិយាយរឿងហ្នឹងទុកឲ្យសមត្ថកិច្ចលោកដោះស្រាយទៅបាទអរគុណណាសូមជូនកញ្ញាសេរាតទៀត ចាឥឡូវយើងចូលទៅមួយរឿងទៀតដែលជាករណីចោតប្រកាន់គ្នាដោយករណីខាងដើមម៉ូតូហើយនឹងឡានបែកកញ្ចក់នោះចឹងណាចាប៉ុន្តែរឿងនេះគឺរមាក់ដឹកបន្លែជាមួយនឹងឡានចាគឺរថយន្តកាមេរីបន្លែជាមួយនឹងរមាក់ដឹកអព្យាហ្វែគឺរមាក់ដឹកភេសជ្ជៈ រមាក់ហ្នឹង ចារមាក់ដឹកភេសជ្ជៈនិងរថយន្តបន្លែបើគៀគ្នាហើយចោតប្រកាន់គ្នានឹងទៅវិញទៅមកថាជាអ្នកបង្ករថយន្តបន្លែពណ៌ស្ករពាក់ស្លាកលេខភ្នំពេញ 2D 3066បានបើកគៀគ្នាជាមួយនឹងរមាក់ដឹកភេសជ្ជៈបណ្ដាលឲ្យរថយន្តនឹងធ្លាក់កាងមុខចាប៉ុន្តែភាគីទាំងពីរគឺមិនព្រមធ្វើការចរចាគ្នានៅកន្លែងកើតហេតុទេទុកឲ្យសមត្ថកិច្ចយកទៅដោះស្រាយគ្រោះថ្នាក់នេះបានកើតឡើងនៅម៉ោង 12:45 នាទីថ្ងៃត្រង់ថ្ងៃទី4តាមផ្លូវលេខ369កែង630ក្នុងសង្កាត់ផ្សារច្បារអំពៅទី1ខណ្ឌមានជ័យសាកសីនៅកន្លែងកើតហេតុដែលដឹងថារថយន្តកាមេរីបន្លែនិងរមាក់ដឹកភេសជ្ជៈធ្វើដំណើរក្នុងទិសដៅនឹងស្របគ្នាតាមផ្លូវលេខ369ពីជើងទៅត្បូងខណៈដែរមកដល់ចំណុចកើតហេតុខាងលើរថយន្តបំរុងបើកវ៉ានិងរមាក់ស្រាប់តែមានរថយន្តដឹកទំនិញមួយគ្រឿងបើក្នុងទិសដៅបញ្ច្រាស់ទិសគ្នាមកដល់ទើបរថយន្តអកវើបណ្ដាលឲ្យគៀគ្នាជាមួយនឹងរមាក់ដឹកភេសជ្ជៈធ្វើឲ្យធ្លាក់កាំងមុខរថយន្តក្រោយពេលដែលកើតហេតុភាគីទាំងពីរនឹងធ្វើការចោទប្រកាន់គ្នាទៅវិញទៅមកចាត់ដណ្ដើមយកត្រូវរៀងខ្លួនដោយមិនព្រមធ្វើការចរចាគ្នាបញ្ចប់រឿងនៅកន្លែងកើតហេតុទេសុកចិត្តឲ្យសមត្ថកិច្ចនឹងវាស់វែងយកទៅដល់ស្រាយនៅអធិការដ្ឋានខណ្ឌចាមានជ័យហើយលុះពេលទៅដល់ខណ្ឌតំណាងទាំងពីរចូលខ្លួនធ្វើការដោះស្រាយបែរជាអ្នកស្គាល់គ្នាទៅវិញណាចាហើយធ្វើការចរចាធូរស្រាមកវិញទៅហើយខាងរមាក់ដឹកភេសជ្ជៈហ្នឹងបានសងថ្លៃខូចខាតរថយន្តចំនួន60ដុល្លារបញ្ចប់រឿងតែម្ដង បាទចឹងប្រាប់បញ្ចប់ ចាអ្នកតំណាងមករៀងខ្លួនទៅពេលចុះឡើងទៅអ្នកស្គាល់គ្នាបានស្ថានភាពមករៀងធូរបន្តិចមុនដំបូងនៅរៀងតឹងដល់សៃក អ៊ីរ៉ាអ៊ីរ៉ង់តឹងចឹងបាទឥឡូវអរគុណណាបាទសូមអនុញ្ញាតសម្រាប់បន្តិចសិនបន្តិចទៀតចាំជូនព័ត៌មានក្តៅៗជាបន្តទៅទៀតបាទ